សំដែងព្រះភក្ត្រយាតយិកាថាយ៉ាងនេះអើយព្រះពុទ្ធត្រង់ស្វាគមន៍ញាតិញោមពេញកន្លែងនោះដែរសម្ដែងព្រះធម៌ជាបរុជាតិការ
ខ្ញុំហ្នឹងតែមើលតែដែរអត់បាត់ប្រណាំងប្រើតែមើលចំកណ្ដាលមួយវាយគ្រប់ហើយសត្វរកថាស្វាគមន៍ជាខ្ញុំជាគុណតបនិស្សិតកណ្ដាលសូមអរគុណទៅនេះនេះខ្ញុំមើលរាជគៀនហើយទៅរៀបលោកតែខ្ញុំហ្នឹងបាទអរព្រៀងគុណYou know